បាទសូមគោរពនឹងជម្រាបសួរត្រល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាគណៈនេះដែរខ្ញុំមកលើយកនៅអត្ថបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាសូមប្រយ័ត្នកម្ពុជាអាចនឹងមានភ្លៀងធ្លាក់លាយឡំផ្គររន្ទះខ្យល់កន្ត្រាក់និងចំនួនទឹកភ្លៀងចាប់ពីស្អែកនេះក្រសួងធនធានទឹកនិងអូតូនិយមនៅព្រឹកថ្ងៃទី31ខែសីហាឆ្នាំ2021បានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី1ដល់ថ្ងៃទី7ខែកញ្ញាឆ្នាំ2021ឲ្យដឹងថាក្នុងកំឡុងសប្តាហ៍ខាងមុខនេះព្រះរាជាណាចក្រកម្ពុជានឹងទទួលឥទ្ធិពលពីជ្រលងសម្ពាធទាបបណ្ឌាក្នុងកម្រិតខ្លាំងជាមួយនឹងប្រព័ន្ធសម្ពាធទាបនៅថ្ងៃទី2ដល់ទី4នៅថ្ងៃទី7ខែកញ្ញាមានឥទ្ធិពលបន្ថែមគឺខ្យល់សមុទ្រស្ថានភាពបែបនេះនឹងធ្វើឲ្យមួយបណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលសីតុណ្ហភាពអត្តបរមាមានពី24ដល់26អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ដល់32អង្សាសេអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតពីមធ្យមទៅច្រើនលាយឡំទៅដោយផ្គររន្ទះខ្យល់កន្ត្រាក់ទន្ទឹមនឹងនោះអាចនៅភូមិសាស្ត្រមួយចំនួនក្នុងតំបន់នេះមានទឹកចំនួនទឹកភ្លៀងកើនឡើង2បណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងខ្ពង់រាបឦសានសីតុណ្ហភាពអត្តបរមាមានពីមានពី23ដល់25អង្សាសេសីតុណ្ហភាពអតិបរមាមានពី29ដល់31អង្សាសេអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតពីមធ្យមទៅច្រើនលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់3តំបន់មាត់សមុទ្រសីតុណ្ហភាពអត្តបរមាមានពី24ដល់26អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ដល់34អង្សាសេអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតពីបង្គួរទៅច្រើនលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្នុងផ្ទៃសមុទ្រពិសេសក្បែរបណ្ដាកោះរលកសមុទ្រនឹងអាចកើតមានឡើងក្នុងកម្រិតមធ្យមអាស្រ័យស្ថានភាពអាកាសធាតុដោយបានជម្រាបជូនខាងលើសូមមេត្តាសាធារណជនជ្រាបជាព័ត៌មាននិងបង្កើនការប្រុងប្រយ័ត្នខ្ពស់ចំពោះបាតុភូតធម្មជាតិដែលអាចនឹងកើតឡើងជាយថាហេតុបើចូលសម្រាប់អត្ថបទព្រមាននេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា